ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនឹងខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនស្ដាប់កំសាន្តដែលមានចំណងជើងថាក្រៃល្បីរឿងរើសអង្គរៈរួចលក្ខណៈនេះម្ចាស់ហាង Beauty Star ធ្វើរឿងរំជួលចិត្តមួយនេះភ្លាមគឺចាស់មុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រួចបណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាច្រើនទៀតផងដែរចា៎ប្រិយមិត្តជម្រាបច្បាស់រួចមកហើយថាកាលពីព្រឹកថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពេលម្ចាស់ហាង Beauty Star ចេញសញ្ញាបត្រឲ្យកូនជាងជាច្រើនជាជំរើសពិសេសទៀតនោះគឺប្រកាសរើសអង្គរៈតែម្ដងនោះកាលពីព្រឹកមិញនេះគេបានឃើញម្ចាស់ហាង Beauty Star យកបាយចំនួន100ប្រអប់ទៅចែកជូនចាស់ចាស់នៅមុខវាំងប្រកបដោយទឹកមុខជ្រះថ្លាបរិសុទ្ធចាស់ចាស់លីឡំជាមួយទឹកមុខញញឹមនិងពេញចិត្តជាខ្លាំងក្នុងនោះម្ចាស់ហាងរូបនេះក៏បានភ្ជាប់សារបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាព្រឹកនេះថ្ងៃទី13ខែ10ឆ្នាំ2019ទឹកចិត្តបន្តិចបន្តួចរបស់ខ្ញុំធ្វើបាយចំនួន100ប្រអប់ចែកជូនចាស់ចាស់នៅមុខវាំងបាយសាច់ជ្រូកចៀនក្តៅក្តៅអនាម័យល្អជូនបុណ្យទាំងអស់គ្នាផងណាបង្ហាញការធ្វើបុណ្យតាមរយៈការផុសជាសាធារណៈគឺជាការចែករំលែកដល់បងប្អូនទាំងអស់ដែលចូលចិត្តធ្វើបុណ្យចូលរួមធ្វើអំពើល្អទាំងអស់គ្នាគួររំលឹកឡើងវិញផងដែរថាកាលពីពេលកន្លងទៅម្ចាស់ហាង Beauty Star នេះក៏ធ្លាប់បានយកបាយសាច់ជ្រូកពងទាចៀនដែលបានធ្វើឲ្យដោយផ្ទាល់ដៃយកទៅចែកជូនបងប្អូនដែលនាំកូនពិនិត្យជំងឺនៅមន្ទីរពេទ្យគុណភ័ក្របុប្ផាចំនួន100ប្រអប់ផងដែរព្រមទាំងទទួលបានការពេញចិត្តជាខ្លាំងពីសំណាក់បងប្អូនប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ចា៎ប្រិយមិត្តចង់ជ្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមទាំងអស់គ្នាចា៎ចាស់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា